យប់នៃថ្ងៃឆ្លងឆ្នាំប្រែក្លាយទៅជាយប់នៃថ្ងៃឆ្លងបុណ្យសពគ្រប់នៃសពបំពាក់ទៅដោយទង់ជាតិកម្ពុជាមនុស្សគ្រប់គ្នាសម្លឹងមើលយ៉ាងភាពឈឺចាប់ទឹកមួយក្រឡអំបុកមួយក្តាប់ស្រវាចាប់ដើម្បីទំពាទាំងដែលយើងអស់គ្នាកំពុងតែហូបឆ្ងាញ់ហេតុតែចិត្តស្រឡាញ់ជាតិការពារមាតុភូមិលះបង់ជីវិតក៏មិនស្ដាយគ្មានទេពាក្យថានឿយណាយទោះអត់បាយបានទឹកក៏នៅនឹកជាតិមាតុភូមិប្រទេសដែលធ្លាប់តែសើចសប្បាយប្រែក្លាយមកជាប្រទេសដែលជួបតែទុក្ខប្រជាជនប្រុសស្រីរត់ចោលប្រត់ស្រុករត់ចោលកន្លែងដែលស្រណុកមករកកន្លែងដែលសុវត្ថិភាពបើប្រៀបយើងហើយនឹងគេតើអ្នកសុខចិត្តទេឲ្យគេមកឈ្លានពានដីយើងពួកយើងនឹងចងចាំវីរៈបុរសរបស់ពួកយើងពួកយើងអាចមានពេលសប្បាយបានក៏ប៉ុន្តែពួកគាត់មិនមានពេលនៅចាំមើលយើងសប្បាយទៀតនោះទេអោប្រទេសដែលសានកំសត់ខ្ញុំអើយពីមួយចំនួនទៅមួយចំនួនត្រូវគេមាក់ងាយជិះជាន់ដោយសត្វធាតុអោកូនចៅកុំធ្វើជាមនុស្សចោលមកជាតិបើមិនជួយអ្វីទៀតត្រូវសិក្សាអំពីប្រវត្តិសាស្ត្រឲ្យបានច្រើននេះគឺជាកំណាព្យដែលតែងតែខ្ញុំបានតារាផ្ទាល់ដើម្បីរំលឹកដល់យុវជនយើងឲ្យចេះកាន់ទុក្ខទៅដល់វីរៈកងទ័ព។